សូមជូនរឿងចាបស្រុកនិងចាបព្រៃកាលពីព្រេងនាយមានចាបស្រុកនិងចាបព្រៃដើររកស៊ីដោយពួកជារាល់ថ្ងៃកាលចាបស្រុកមានមេបាប្រដៅថាបើរកស៊ីកុំជជែងឆ្លោះគ្នាឲ្យលឺមាត់កឹកកងឡើយឲ្យប្រយ័ត្នខ្លួនបើព្រានវិវាយលុបត្រូវឲ្យបបួលគ្នាខំហើទូលលុបឲ្យរបើកដើម្បីនឹងឲ្យរួចរស់ជីវិតពួកចាបស្រុកក៏ធ្វើតាមដំបូន្មានមេបាប្រដៅតែងតើរកស៊ីមិនសូវហ៊ានមាត់ឲ្យលឺជាកឹកកងទេជួនកាលបើព្រានវាលុបត្រូវក៏បបួលគ្នាខំហើទូលលុបព្រានបានរួចជីវិតតែរៀងរៀងមកមានកាលថ្ងៃមួយពួកចាបព្រៃនិងចាបស្រុកហើរចេញទៅរកស៊ីជួបប្រទះពងគ្នានៅដើមត្រែងមួយគុំពួកចាបព្រៃទុំនៅខាងក្រោមពួកចាបស្រុកទុំនៅខាងលើក៏បាក់មេឃត្រែងពីលើមកត្រូវក្បាលចាបព្រៃចាបព្រៃនិយាយប្រកាន់ទៅចាបស្រុកថាហេតុអ្វីក៏កាច់មេឃឈើត្រែងទម្លាក់មកឲ្យត្រូវក្បាលពួកយើងចាបស្រុកក៏បានប្រាប់ទៅចាបព្រៃវិញថាយើងមិនបានកាត់មេឃត្រែងឲ្យបាក់ត្រូវអ្នកឯងទេគឺមេឃត្រែងវាបាក់ឯងធ្លាក់មកទៅតាពួកចាបព្រៃជាពួកឥតកាន់ដំបូងមានមិនពិចារណាឲ្យឃើញខុសត្រូវក៏បបួលគ្នាបង្កហេតុបង្កើតជាចំនួននឹងពួកចាបស្រុកឮមាត់ជាកឹកកងរំពងឡើងពួកព្រានឮមាត់ចាបនៅគុំត្រែងនោះច្រើនក៏យកលុបទៅវាយត្រូវទាំងអស់គ្នាចាបទាំងពីរពួកនេះបានត្រូវលុបហើយក៏នៅតែជាប់ឆ្លោះគ្នាទៀតចាបស្រុកពោលទៅចាបព្រៃថាបើពួកឯងក្រនបើហេតុដូចម្តេចក៏មិនបំរាស់ឲ្យរួចពីលុបទៅចាបព្រៃក៏ពោលមករោគចាបស្រុកវិញថាបើពួកឯងក្រនបើហេតុដូចម្តេចក៏មិនបំរាស់ឲ្យរួចពីលុបនេះទៅបានតែពាក្យបញ្ជូនគ្នាទៅវិញទៅមកមិនគិតបំរាស់ឲ្យរួចជីវិតសោះកំពុងតែឆ្លោះគ្នាស្រាប់តែព្រានក្រសោបឡើងចាប់បានចាបទាំងអស់ក៏ពិឃាតខ្សែអស់នេះហើយចាបស្រុកជាពួកចាបល្អតែខកខ្លួនមករកស៊ីជួបចូលនឹងពងចាបព្រៃជាពួកចាបប្រព្រឹត្តអាក្រក់ក៏មានរឿងឆ្លោះគ្នាទាល់តែព្រានវាលុបត្រូវស្លាប់ទាំងអស់គ្នាចោតគេដោយស្មានត្រឡប់បានក្តីទុក្ខ